ដល់តែតតងទៅនឹងអាដាមសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានអះអាងថាទង្វើឈឺឆ្អែលរបស់គណៈបកសង្គ្រោះជាតិដែលបានស្នើរដ្ឋាភិបាលឲ្យអង្គការ NDI បន្តដំណើរការឡើងវិញនោះគឺបង្ហាញពីទង្វើបកពួកគ្នាឯងយ៉ាងច្បាស់ក្រឡែតមិនខុសពីការលើកឡើងតាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួននោះទេគណៈបកសង្គ្រោះជាតិនៅថ្ងៃទី25ខែសីហាឆ្នាំ2017នេះចេញសេចក្តីថ្លែងការណ៍ជុំវិញព្រឹត្តិការណ៍នៃការគម្រាមបញ្ឈប់ដំណើរការអង្គភាពសារព័ត៌មាននិងការបញ្ឈប់ដំណើរការអង្គការមិនមែនរដ្ឋាភិបាល NDI ដោយស្នើឲ្យរដ្ឋាភិបាលពិចារណាដាក់ដំណើរការឡើងវិញចំណែកអ្នកនាំពាក្យគណៈបកកាន់អំណាចអះអាងថាទង្វើឈឺឆ្អែលនេះបង្ហាញពីទង្វើបកពួកគ្នាឯងយ៉ាងច្បាស់ក្រឡែតមិនខុសពីការលើកឡើងតាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួននោះទេនេះបើតាមការចេញផ្សាយរបស់បណ្ដាញព័ត៌មាន Fresh News នារសៀលថ្ងៃប្រហោះនេះជុំវិញបញ្ហានេះឯករំសុកអេសានអ្នកនាំពាក្យគណៈបកកាន់អំណាចបានថ្លែងថាឆ្ងល់ហេតុអ្វីគណៈបកប្រឆាំងឈឺឆ្អែលកាលដែលគណៈបកប្រឆាំងសម្ដែងការព្រួយបារម្ភចំពោះវិធានការបិទអង្គការខុសច្បាប់ NDI និងគម្រាមបិទកាសែត Cambodia Daily ដែលល្មើសច្បាប់អត់បង់ពន្ធនោះគឺបង្ហាញយ៉ាងច្បាស់ក្រឡែតថាគណៈបកប្រឆាំងនិងអង្គការ NDI ព្រមទាំងស្ថាប័នព័ត៌មានមួយនេះមានទំនាក់ទំនងជួយជ្រោមជ្រែងដល់គណៈបកសង្គ្រោះជាតិដើម្បីជួយផ្ដួលរំលំគណៈបកកាន់អំណាចព្រោះទង្វើប្រួយបារម្ភរបស់បកប្រឆាំងនេះដោយសារគណៈបកប្រឆាំងខាប្រយោជន៍របស់ខ្លួនអ្នកនាំពាក្យគណៈបកកាន់អំណាចដដែលរូបនោះបានបន្តអះអាងថាការបិទអង្គការល្មើសច្បាប់ NDI និងស្ថាប័នព័ត៌មានបំពានច្បាប់កម្ពុជាអត់បង់ពន្ធគឺជាការពង្រឹងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាដែលជាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋខ្មែរស្របតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារនៅថ្ងៃទី23ខែសីហាឆ្នាំ2017នេះរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបញ្ឈប់សកម្មភាពវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ហើយបណ្ដេញបុគ្គលិកបរទេសនៃវិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជាក្នុងរយៈពេល7ថ្ងៃនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបណ្ដាញសារព័ត៌មាន Fresh News ទទួលបាននៅព្រឹកថ្ងៃទី23ខែសីហាសេចក្តីប្រកាសរបស់ក្រសួងការបរទេសបានបញ្ជាក់ថាមូលដ្ឋានដែលឈានដល់ការសម្រេចឲ្យបិទវិទ្យាស្ថាននេះគឺអនុលោមទៅតាមច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនៅកម្ពុជាក្រសួងអះអាងថាចាប់តាំងពីច្បាប់នេះចូលជាធរមានកាលពីខែសីហាឆ្នាំ2015អង្គការ NDI បានធ្វើប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាដោយមិនបានចុះបញ្ជីជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិរហូតដល់អង្គការនេះបានដាក់ពាក្យស្នើចុះបញ្ជីនៅថ្ងៃទី21ខែមិថុនាឆ្នាំ2016អំឡុងពេលរងចាំការសម្រេចរបស់ក្រសួងលើពាក្យស្នើសុំនេះអង្គការ NDI នៅតែបន្តសកម្មភាពរបស់ខ្លួនដោយគ្មានកិត្តគូអំពីការគោរពច្បាប់សោះឡើយ។